ជប៉ុនកម្ពុជាយើងលោកជំទាវយុគសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលបានឲ្យដឹងថាវ៉ាក់សាំង COVID-19 Sinovac ចំនួន500,000ដូសនៅក្នុងចំណោមវ៉ាក់សាំងប្រមាណជា4,500,000ដូសដែលរាជរដ្ឋាភិបាលកម្ពុជាបានបញ្ជាទិញពីសាធារណរដ្ឋប្រជាវិនិច្ឆិននិងដឹកមកដល់ប្រទេសកម្ពុជានៅថ្ងៃទី8ខែមីនាឆ្នាំនេះលោកជំទាវរដ្ឋលេខាធិការបានឲ្យដឹងបន្ថែមថា វ៉ាសាំងកូវីដ19ស៊ីណូវ៉ា50មលដុះដែលនឹងមកដល់កម្ពុជានៅថ្ងៃអកាស្អៃនេះបូកបញ្ថែមនឹងវ៉ាសាំងដែលនឹងមកដល់កម្ពុជាជាបន្តបន្ទាប់ទៀតរដ្ឋាភិបាលកម្ពុជាតាមរយៈគណៈកម្មការចំពោះកិច្ចចាក់វ៉ាសាំងកូវីដ19នឹងចាក់ជូនប្រជាពលរដ្ឋកម្ពុជាទូទាំងអឌ្ឍកល័យទៅតាមគោលដៅដែលបានកំណត់មានដូចជារាជធានីភ្នំពេញខេត្តកណ្ដាលនិងបណ្ដាខេត្តមួយចំនួនទៀតដែលមានហានិភ័យខ្ពស់ទៅតាមផែនការដែលបានគ្រោងទុកលោកជំទាវអវណ្ឌិនអ្នកនាំពាក្យក្រសួងសុខាភិបាល បាននឹងជាប្រធានគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 នៅក្នុងក្របខណ្ឌទូតទាំងប្រទេសបាននឹងថាវ៉ាក់សាំងបង្ការជំងឺកូវីដ -19 ពិតជាអាចជួយសង្គ្រោះអាយុជីវិតប្រជាពលរដ្ឋកម្ពុជាបានប៉ុន្តែប្រសិនបើអ្នកមិនបានការពីខ្លួនឲ្យបានត្រឹមត្រូវដោយអនុវត្តវិធីនៃការ៣ការពីនិង៣កុំទៅនោះ រីរូសកូវីដ19នៅតែអាចបន្តវិលមុខបានដរដាលលោកជំទាវណែនាំពីក្រសួងសុខាភិបាលរូបនេះបានបញ្ជាក់មិនដងថាបច្ចុប្បន្នប្រជាជនកម្ពុជាបាននាំគ្នាទៅចាក់វ៉ាក់សាំងកូវីដ19ដោយស្ម័គ្រចិត្តច្រើនលើសការប៉ាន់ស្មានរបស់គណៈកម្មការចំពោះកិច្ចទៅទៀតវ៉ាក់សាំងនៅកម្ពុជាបាននៅកំពុងប្រើប្រាស់ ជាជូនពររដ្ឋមិនថាជីវៈសំផលិតនៅប្រទេសជិនឬវៈសំផលិតនៅប្រទេសណានោះទេអ្នកនាំពាក្យរំនេះអះអាងថាសត្វតែជាប្រភេទវៈសំដែលបានតើទូស្គល់ឬមានការដាក់បញ្ចូលនៅក្នុងបញ្ជីប្រាប្រាស់ជាបន្តวนរបស់អង្គការសុខភាពពិភពលោកអ្នកនាំពាក្យក្រសួងសុខាភិបាលលោកជំទាវអូវ៉ាន់ឌិនក៏អំពាវនាវលើកទឹកចិត្តឲ្យប្រជាពលរដ្ឋកម្ពុជាបន្តទៅចាក់វ៉ាក់សាំងតាមគោលការណ៍ស្ម័គ្រចិត្តក្រោយទទួលបានក្នុងការជូនដំណឹងតាមពេលវេលានិងទីតាំងកំណត់របស់ក្រសួងសុខាភិបាល សពបន្ទាក់ថាកើតមកត្រឹមថ្ងៃទី7ខែមីនានេះកម្ពុជាបានទទួលវះសាំងប្រឆាំងជំងឺ Covid-19 ជាង6លានដុលរាប់ទាំងវះសាំងដែលជាជំនួយ ការបជិះទិញនឹងតាមរយៈយន្តការគូវៈនៅក្នុងចំណងវាស័ងដែលកម្ពុជាមានក្នុងដីជាង6លានដុល្លាររដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងសុខាភិបាលបានចាក់ជូនពររ៉តខ្លួនទូទៅជិត3លានអ្នករួចទៅហើយដែលស្មើនឹងប្រមាណជាង27%នៃផែនការដែលបានគ្រោងទុកគឺការចាក់ជូនពររ៉តទូទៅរហូតទៅដល់ប្រមាណជាង10លានអ្នកពីខ្ញុំបាទហ៊ុនឌីណូ PNN ព្រំពេញ